Surprise អូនបងមកពីស្រុកគេវិញហើយ បងបងឆាប់ទៅកន្លែងម៉ែធ្វើការវិញ OK អូនអូផៃខាងមួយប្តីខ្លួនឯងមកអញ្ចឹង បងនឹកអូនឯងដល់ហើយនេះ អូយធូរចិនតិចអញអូនក៏នឹកបងដែរបង Baby អញ្ចឹងបងសុំថាមអូនមួយណា អូនប្តីខ្លួនឯងចូលមកបងធ្វើមកអញ្ចឹង អូយកុំចេញមកនៅក្នុងនឹងសិនណា អូនបងសុំថាមអូនឯងមួយ OK baby តែអូនអត់តដោះថ្មីទេបង OK អូនអញ្ចឹងបងចាំតែថាបអូននៅក្រោមក៏បានដែរអញ្ចឹងបងចូលទៅក្រោមសិនណាណា ហើយអាប្តីនេះមកអត់ប្រាប់យើងអញ្ចឹងបងមកវិញមក អូយបងភ័យខ្លាំងបើសិនជាប្តីខ្លួនឯងដឹងបងអត់ការងារធ្វើហើយ អូលោកប្រុសលោកប្រុសមកពីស្រុកគេវិញណា អឺយើងថាមក surprise ប្រពន្ធយើងហ្នឹងណា ហាលោកប្រុសមក surprise លោកស្រីចុះលោកប្រុសមិនឃើញលោកស្រីអឺ អឺអីគេបេឡាឯងនិយាយឲ្យលឿនមើល តែលោកប្រុសខ្លះតែខ្ញុំនិយាយទៅហ៎លោកប្រុសជឿខ្ញុំហ៎ និយាយមកជឿមិនជឿស្អីនិយាយលឿនមកនៅប៊ីបើប៊ីបើនៅហ្នឹង គឺ ណា លោកស្រីគាត់លួចតាក់ទងជាមួយនឹងបងញ៉ាគឺជាលេខារបស់គាត់ណាលោកប្រុស ហ៎បេឡាឯងនិយាយផ្លេសផ្ដាស់អីហ្នឹងប្រពន្ធយើងស្រឡាញ់យើងខ្លាំងណាស់យើងមិនជឿឯងទេ លោកប្រុសឲ្យខ្ញុំមកសុំទោសផងដែលខ្ញុំមកចេះដឹងរឿងគ្រួសារលោកប្រុសហើយខ្ញុំមកនៅតែលោកប្រុសឯងលោកស្រីលួចក្បាត់លោកប្រុសប៉ុណ្្នឹងឯងលោកប្រុសធ្វើទង្វើល្អដាក់ទៀត ធូនមកញ៉ាំរោសោះនេះអូ អូយបងអត់ហ៊ានទេព្រោះអីឥឡូវប្តីខ្លួនឯងមកដល់ខ្មែរបងអត់ហ៊ានទេបងភ័យហ៎ អូយដឹងជាភ័យអីបងផែនការយើងចិត្តបានសម្រេចហើយហើយសំខាន់ណាទ្រព្យសម្បត្តិហ្នឹងអាប្តីអូនចិត្តផ្ទេអូនហី ហាប្រពន្ធខ្ញុំលួចតាក់ទងមួយលេខាដូចបេឡានិយាយមែនតា អត់ទេអូនតែបងភ័យបងភ័យបងអត់មានការងារធ្វើ ហើយបងតែយើងបានទ្រព្យសម្បត្តិពេលណាបងឯងដេកស៊ីមិនបាច់ធ្វើការក៏យើងមានដែរ OK អូនអញ្ចឹងក៏បានដែរ ហើយឌីយើងសុទ្ធតែល្ងងទៀតហើយយើងខំឲ្យលុយនេះនឹងច្រើន តើបងកុំនិយាយច្រើនយើងសួតមួយគ្នាទៀតបង យើងណាធ្វើចិត្តអត់បានទេយើងតើហោះរឿងពួកវាសិនណែអូនមិនធ្វើទៅថោកទាបនៅក្នុងក្រុមហ៊ុនចឹង បងឲ្យអូនសុំទោសផងឥឡូវអូនត្រូវខ្លួនជាមួយលេខាឲ្យបង ឲ្យយើងសុំទោសផលលោកប្រុសដែលយើងធ្វើទង្វើតោះជាបែបហ្នឹង បានហើយពីនេះឯងឆាប់ចុះចេញពីក្រុមហ៊ុនយើងភ្លាមហើយអូនឯងទោះសម្បត្តិតាមមួយសេនក៏មិនបានដែរចេញឲ្យលឿនណា បងឥឡូវហ្នឹងអូនអស់ទ្រព្យសម្បត្តិហើយបងនៅស្រឡាញ់អូនទៀតអត់ អត់ទេខ្ញុំមិនអាចស្រឡាញ់នាងបានទេព្រោះខ្ញុំមកតែរកអនាគតខ្ញុំដែរ អស់លេងហើយខ្ញុំហ្នឹងហើយលទ្ធផលក្បាត់ប្តីមែនទេឥឡូវប្តីក៏បាត់ទ្រព្យសម្បត្តិក៏អស់